់គ្នាថ្ងៃនេះខ្ញុំបានសុំនាំអារម្មណ៍អ្នកទាំងអស់គ្នាមកស្គាល់តំបន់មួយដែលមានឈ្មោះថាស្នុកទ្រូពងឆ្នាំងបាំងភ្នំកងរេភូមិស្នុកទ្រូជាឈ្មោះភូមិបណ្ដែតទឹកមួយដែលមានទីតាំងស្ថិតនៅស្រុកបរិបូរហើយមានចម្ងាយជាង30គីឡូម៉ែត្រភាគខាងលិចនៃក្រុងកំពង់ឆ្នាំងធ្វើដំណើរទៅកាន់ភូមិនេះបានតាមរយៈផ្លូវទឹកហើយនិងផ្លូវគោកប្រសិនជាយើងធ្វើដំណើរតាមផ្លូវទឹកដោយជិះទូកចេញពីផ្សារក្រោមកាត់តាមភ្នំនាងកងរៃហើយយើងចំណាយពេលវេលាប្រហែលជា1ម៉ោងកន្លះទើបអាចដល់ភូមិនេះត្រង់រលាបអីជាងាចំបានសិនជាយើងធ្វើដំណើរតាមផ្លូវគោកវិញទៅដល់ទីរួមស្រុកបរិបូរបត់ស្ដាំតាមផ្លូវលំប្រហែល7ទៅ8គីឡូម៉ែត្រទៅដល់ភូមិនេះហើយនៅឃុំឈ្មោះត្រូនេះមានប្រជាជនប្រមាណជាង 1,000 គ្រួសារនិងមាន3ភូមិដូចជាភូមិឈ្មោះត្រូភូមិសេះស្លាប់ហើយនៅភូមិកំពង់ព្រះនៅក្នុងចំណោមប្រជាជនទាំងនេះមានប្រហែលជាជាង100គ្រួសារដែលរស់នៅលើគោកអ្នករស់នៅទីនេះភាគច្រើនប្រកបរបរនេសាទហើយគេត្រូវចាំដល់រដូវប្រាំងទើបអាចដាំដំណាំបានមកតាមបទពិសោធន៍ដែលខ្ញុំបានទៅលេងជាច្រើនដងនៅទីនេះឃើញថាតំបន់ដីលិចទឹកនេះមានផលល្អសម្រាប់ដាំដំណាំណាស់ការជាច្រើនត្រូវបានដាំហើយជាពិសេសគឺដំណាំល្ពៅក្រៅពីនេះល្ងឪឡឹកពោតក៏មានដាំច្រើនដែរនៅទីនេះមិនថាអ្នករស់នៅលើគោកឬនៅលើទឹកនោះទេពួកគេត្រូវប្រឈមមុខនឹងការដូរទីតាំងផ្ទះជាញឹកញាប់ទៅតាមកម្ពស់ទឹកជំនន់ដើម្បីអាចប្រកបមុខរបរបានសាតំបន់នេះមានទឹកខួបប្រាំងខួបវស្សាបូករួមនឹងដីលិចទឹកដែលមានជីវជាតិឃើញថាប្រជាជនភាគច្រើននៅឃុំនេះមានជីវភាពគួរសមធ្វើត្បិតតែជាភូមិមួយក្នុងចំណោមភូមិបណ្ដែតទឹកដែលមានគេស្គាល់ច្រើនតែខ្ញុំសង្កេតឃើញថាពុំសូវមានភ្ញៀវទេសចរទៅទស្សនាច្រើនឡើយប៉ុន្តែមួយរយៈចុងក្រោយនេះនៅមានការកែលម្អដល់ផ
ភាពងាយស្រួលក្នុងការទៅកំសាន្តនំក្រាំងដីមាសដឹងរឿងខ្ញុំពិតរឿងស្មែអាដឹងកន្លងយូរឆ្នាំជាពេលជុំបានអូនភ្លេចផងចាំស្មែប្រត់ស្មែកម្មស្មែក្រមរូបយើងសាងស្នេហ៍អត់ដំលើកំគួលភ្នំមេជាមេបានីគ្រាន់តែជាការចែករំលែកនៅអ្វីដែលខ្ញុំបានដឹងតែប៉ុណ្ណោះហើយបើមានការខ្វះខាតត្រង់ចំណុចណាមួយសូមអធិស្ឋានចំពោះខ្ញុំបាទផងខ្ញុំបាទសូមបញ្ចប់ការលើកយកតំបន់ឈ្នប់ទ្រូមកកថាអធិប្បាយតែត្រឹមនេះសូមអរគុណសូមអរគុណអាស្មងរូបញោមលោកអស់ផងថាអីលើក្រឡាស់ប្រៃចិត្តសាវាហើយបងខ្លោចសាចិន្តាក្រៀមក្រំស្រណោះរឿងរាវបងចាំទាំងអស់ឯចាឈ្មោះនៅរួមញញឹមតែណែអាពោះប្រធះក៏ប្រាំគ្មានថ្ងៃសង្ឃឹមថាជួបវិញឡើយអូនស្បាត់អូនស្បាត់